បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀប select element នៅក្នុង county restructure ចឹងឧទាហរណ៍ថាយើងមានគ្រឿងបង្គុំ 1 នៅក្នុងហ្នឹងគឺឲ្យយើងចង់ធ្វើការ select ទៅលើ element 1 ឬក៏ element ប្រភេទដូចគ្នានៅក្នុងជាន់ណាមួយឬក៏នៅគ្រប់ជាន់ទាំងអស់ចឹង តើយើងធ្វើការ select element ដោយរបៀបណា ចឹង ឧទាហរណ៍ថាខ្ញុំបង្ហាញនៅលើ ជាន់ទី 2 ចុះ ឧទាហរណ៍ ចឹង នៅក្នុង ជាន់ទី 2 ហ្នឹងគឺវាមាន element ជាច្រើន element មានន័យថាជាធាត គឺជាធាត គឺគ្រឿងផ្សំ នៃ ប្រភេទ ពួកធ្នឹម គ្រឿងបង្គុំ ទាំងអស់ ប្រភេទ ទាំងអស់ ហ្នឹង គុំ ចូល គ្នា ហៅថា structure មួយ ហ្នឹង ចឹង ឧទាហរណ៍ថា យើង zoom មក ចឹង ឧទាហរណ៍ដើម្បីក្នុងការ select នេះ គឺជាទូទៅ basic ធំបំផុត គឺ ការ select របស់យើង គឺមាន 2 គឺគេហៅថា ដូចក្នុង កម្មវិធី AutoCAD ចឹង គឺទី 1 គឺយើង select ពីឆ្វេង មកស្ដាំ ហើយនឹង ពីស្ដាំ មកឆ្វេង អត្ថន័យនៃ 2 ការ អត្ថន័យនៃ ការ select ហ្នឹង គឺវាមាន អត្ថន័យ ផ្សេង គ្នា មានន័យថា បើយើង select ពីឆ្វេង មកស្ដាំ មានន័យថា object ដែលវានៅក្នុង ប្រអប់ ហ្នឹង ដែលនៅក្នុងប្រអប់ពេញហ្នឹងគឺត្រូវធ្វើការសិលិចបើសិនជាអប់ចេកហ្នឹងមិនទាន់នៅក្នុងការប្រអប់ពេញហ្នឹងទេគឺវាអត់ស្លឹកឲ្យយើងទេប៉ុន្តែបើសិនជាយើងសិលិចពីស្ដាំមកឆ្វេងមានន័យថាសិលិចពីនៅហ្នឹងគឺសិលិចឲ្យតែប៉ះជាមួយនឹងប្រអប់ហ្នឹងគឺយកទាំងអស់ជាទូទៅនៅក្នុងកម្មវិធី កម្មវិធីរីវិតដូចគ្នាវិធីសាស្ត្រមួយទៅគឺតកតងជាមួយនឹងការស្លេចទៅលើអប់ចេកទីសាស្ត្រទី2គឺយើងស្លេចឧទាហរណ៍ថាខ្ញុំចង់ស្លេចប្រភេទ C400 នេះតើយើងស្លេចប្រភេទ C400 ដោយC400 ទាំងអស់ហ្នឹងដោយរបៀបណាអញ្ចឹងដើម្បីធ្វើការស្លេចវាបានយើងគ្រាន់តែចុចទៅលើ select all instant ហើយយើងចុចទៅលើពាក្យថា select all instant ហ្នឹងបើសិនជាយើងស្លេចយកពាក្យថា visible in view visible in view ហ្នឹងថាយើងកំពុងទៅចូលជាន់ណាគឺយើងស្លេចទៅជាន់ហ្នឹងទេប៉ុន្តែប្រភេទ ធ្នឹមហ្នឹងគឺប្រភេទ C400 ហ្នឹងអញ្ចឹងឧទាហរណ៍យើងយកពាក្យថា view instant អញ្ចឹងយើងស្លេចប្រភេទ C400 ទាំងអស់ មានន័យថានៅក្នុងជាន់ហ្នឹងមានប្រភេទឈ្មោះ C400 ទាំងអស់នៅក្នុងហ្នឹងគឺយើងធ្វើការ select វាទាំងអស់ ឧទាហរណ៍យើងចង់ select វា C300 C300 គឺមុខកាត់ 3 កន្លោង គឺយើងមកស្ដាំទៅវិញមក យើងចុចពាក្យថា select all instant ហើយចុចពាក្យថា visible in view អញ្ចឹងឲ្យតែមុខកាត់ ធ្នឹមដែលមានមុខកាត់ 3 ទឹក គុណ 6 ទឹក គឺយើងធ្វើការ select វាទាំងអស់ ដូចគ្នាដែរ ដូចជា element ផ្សេងៗ ដូចជាតសរ អញ្ចឹង យើង right click ចុចពាក្យថា select all instant អញ្ចឹងយើងយកវាមក អញ្ចឹងយើងធ្វើការ select ទាំងអស់ តសរដែលមានមុខកាត់ 45 ហ្នឹង ជា cylinder ហ្នឹង គឺធ្វើការ select ទាំងអស់ ឥឡូវយើងធ្វើការ test ពីរបៀប select វិធីសាស្ត្រទី 3 គឺ mouse stamp ចុចទៅលើពាក្យថា select all instant in entire projects មានន័យថាវាធ្វើការ select ទៅលើ element ទាំងអស់ ប៉ុន្តែបើសិនយើងមើលនៅក្នុងជា 3D មានន័យថា វា select ទាំងអស់ មានន័យថាក្នុងគ្រឿងបង្គុំ ទាំងអស់ នៅក្នុងអាគារ ទាំងអស់ហ្នឹង ដែលមានមុខកាត់ C40 ឬក៏ C30 មិនអញ្ចឹង គឺវាធ្វើការ select ទាំងអស់ អញ្ចឹងវិធីសាស្ត្រនៃការ select គឺយើងអាច ម្ដងទៀត យើង select ទៅ element ណាដែលយើងចង់ធ្វើការ select ឧទាហរណ៍ថាប្រភេទ wall ចុះ យើងមកស្ដាប់មក យើងចុចពាក្យថា select all instant ចុចពាក្យថា visible in view អញ្ចឹងឲ្យតែ wall ដែលមានមុខកាត់ 3 ទឹកហ្នឹង គឺវាធ្វើការ select ទាំងអស់ អូខេ វិធីសាស្ត្រមួយទៀតគឺវិធីសាស្ត្រទី 3 ដែលយើងធ្វើការ select លើ element ទាំងអស់គ្នា ដូចគ្នា ឧទាហរណ៍ខ្ញុំចង់ select ជាន់ហ្នឹង ចង់ select element ប្រភេទ ពួក ធ្នឹម ទាំងអស់ វិធីសាស្ត្រមួយហ្នឹង គឺយើង select ដល់ប្រភេទ ឧទាហរណ៍យើង select ដល់ប្រភេទ C400 ឬក៏ប្រភេទ C300 ប៉ុន្តែបើសិនជាយើងធ្វើការ select ទាំងអស់ យើងអាចធ្វើការចម្រាញ់យកប្រភេទ ធ្នឹម ទាំងអស់ ប្រភេទ តសរ ទាំងអស់ ប្រភេទ grid line ប្រភេទ opening ប្រភេទ slab ទាំងអស់យក ប្រភេទនៃ element ទាំងអស់នៅក្នុង
chọn đi mùi mùi nè chân của tia ra dân trong slide tờ lớn thân nằm đi bây giờ nó là chọn nè chân dân slide all sân slide all hai dân thơ ca trọ chân nó bên là dân slide tờ lớn element tầng ở vì nâng chân bằng hai biệt tham modify multi selection bây giờ nè nó tiết cứ slide về tầng ở máu vì nâng chân thu mà thông mới cứ biệt tham multiply modify multi selection trên nó nó load tool step tool cái mùi là objective object sản dương thưa ca modify the structure nó mùi cho nó thông bằng tay dương thưa ca prap cứ tầm tay filter mẹ thay dương chùm rành thì cho vô ta y là mình mùi nát là dương dương vào prap chân ngô tia ra nhằm chọn mang một phê nấy thân nầm chân dương vô mắt phê của thân nầm bây giờ nữa để xa đến model này bạn cộng nọt chạy lẽ miền kẹt thơ choanh sư cơ a đơ đắng cứ chìa phê thân nông đi khả thì chẳng dựng ảnh dô phê phê phụ bây nông bà bà mà vô nâng chẳng dựng select về mà apply chẳng vì thuê ca select dô tại tập thân nông tầng o nâng tì miền hạ nông choanh tầng o nâng cứ vì select tầng o chúng nó bị là đại dương sẽ bị tận ó cứ cả lại những việc tham multi family selection mà ta để xa tại family về dương cứ biên hiệp khóc nè để xa miền tập hết si xa si buồn rối hay là si bày rồi hay được gọi miền tập hết say say thế đặc năng nâng chứng món po là miền nào biết cứ lại bằng hai bàn tay phần tái dương sẽ tới ban cho anh đang tạm đòn mà ta và o ta tập hết năm tận ó năm năm cho anh nâng cứ dương sẽ ban tận ó ok dương select ban tập hết năm năm tập on không cho năng và chân nó không mê riêng năng cứ với nhâm chọn bằng hai pi được biết select select thom mà đá về vị trí sát tì mối vị trí sát tì pi nó vị trí sát tì bảy chân nó không mê riêng năng cứ xong phải chọn tròn năng xong một cùng